ជីវិតប្តីប្រពន្ធមិនចាំបាច់មានលុយច្រើនទេឲ្យតែចេះស្រឡាញ់គ្នាចេះយល់ចិត្តគ្នាមានសុភមង្គលណាអូនបងស្រឡាញ់ជីវិតដូចអូនណាអរគុណច្រើនបងដែលតែងតែ like share វីដេអូ comment ល្អល្អហើយតាមដានវីដេអូថ្មីថ្មីបងអូនរហូតអរគុណមែនតើវីដេអូថ្ងៃនេះគឺបង្ហាញសកម្មភាពទាំងមូលតែម្ដងរយៈពេលពេញមួយថ្ងៃចាប់ពីព្រឹកឡើងទៅដល់ល្ងាចដល់យប់និយាយទៅរាល់ថ្ងៃនេះនៅស្រុកសាចំការនិយាយទៅគឺមួយថ្ងៃមួយថ្ងៃដើរលឿនខ្លាំងមែនតើចេះជប់ចេះជប់ចេះជប់ល្ងាចបានហើយវិញនិយាយពីទេសភាពពេលល្ងាចឡើងវិញអូយល្អមើលជាងទូទាស់ទៀតបងប្អូនអ្នកគ្នាយើទៅមេឃគេដូរពណ៌គ្រប់ថ្ងៃតែម្ដងថ្ងៃខ្លះទៅពណ៌យ៉ាងទឹកខូចទៅថ្ងៃខ្លះទៅពណ៌យ៉ាងផ្កាឈូកថ្ងៃខ្លះទៅពណ៌យ៉ាងស្វាយយើទៅគឺស្អាតស្អាតខ្លាំងមែនតើនៅពេលដែលញ៉ាំបាយថ្ងៃត្រង់ហើយមកអង្គុយរីឡាក់ស្រូបខ្យល់អាកាសធម្មជាតិហើយញ៉ាំជាមួយនឹងផ្លែឈើអារម្មណ៍មួយនេះ10ឆ្នាំមានម្ដងទៀតបងប្អូនអ្នកគ្នាយើទៅគឺពិបាកក្នុងការពណ៌នាខ្លាំងមែនតើបន្តមកទៀតមកគឺយើងដើរមកមើលជាងម្ដងដែលគាត់កំពុងសាងសង់ផ្ទះអសរអេហើយឥឡូវនេះជាងកំពុងតែដាក់ចដាឡើងទៅលើមេឃបងប្អូនអ្នកគ្នានិយាយលេងបងប្អូនអ្នកគ្នាជាងដាក់ចដាឡើងតសូឡាមួយយ៉ាងនេះថាបងប្អូនអ្នកគ្នានៅពេលដែលដាក់សូឡាទៅចំណេញភ្លើងដែរប៉ុន្តែគ្រាន់ថាយើងត្រូវចំណាយដបូងហើយសូឡាក៏វាជួយសេវយើងបានយ៉ាងច្រើនដែរតែគ្រាន់ថាវាក៏មានអាយុកាលវាដែរដោយសារយើងនៅតែលំហែនេះយើងចង់ដាក់ភ្លើងសូឡានឹងពត់ជុំវិញផ្ទះជុំវិញដីនឹងឲ្យភ្លឺដើម្បីឲ្យងាយស្រួលក្នុងការដើរមើលហើយមិនពិបាកចុចកុងតាក់បិទបើកអីដល់ម៉ោងវាភ្លឺអូតូតែម្ដងដបូងឡើយនេះដាក់សូឡាតែ2-3ទេដល់ពេលឥឡូវវិញពេលដែលទៅនៅហ្មងដាក់សូឡាឡើងច្រើនហើយទាំងភ្លើងហ្វាសូឡាផងអីផងនៅពេលដែលល្ងាចឡើងយប់ឡើងពេលដែលភ្លើងសូឡាភ្លឺអីហ្នឹងអូយទៅគឺកាន់តែស្រឡាញ់ដីតែម្ដងមិនថានៅពេលព្រឹកពេលថ្ងៃពេលល្ងាចពេលយប់ពេលយទៅគឺដើរជុំវិញដីដើរទៅដើរមកដើរទៅដើរមកទោះអត់មានការងារធ្វើអីក៏ដោយក៏ដើរទៅដើរមកដែរហេតុតែស្រឡាញ់បងប្អូនអ្នកគ្នាចូលទំរំតែដំណាំហូបផ្លែនីមួយនីមួយធំធាត់មានផ្លែទៀតអូមិនដឹងថាស្រឡាញ់ប៉ុណ្ណាយីម៉ែនៅនេះខ្ញុំដាំដើមឈើផ្សេងផ្សេងគ្នានឹងបានហិងច្រើនគួរសមដែរដើម្បីបានប្រមូលផលផ្លែនីមួយនីមួយនឹងផ្សេងផ្សេងគ្នាយើងបានញ៉ាំគ្រប់រដូវកាលតែម្ដងមានទាំងសាវម៉ាវមានទាំងព្រីងមានទាំងស្វាយដើមស្វាយនឹងមានផ្សេងផ្សេងគ្នាទៀតមានល្មុតមានទៀមមានជពូមានកលែនមានផ្លែប៊ឺមានដោះគោយាយទៅអ៊ួយសឹងគ្រប់មុខឲ្យបងប្អូនដល់គ្នាអ៊ូមានទាំងអំបិលទឹកមានទាំងកន្ទួតមានទាំងមនបេរីអ៊ូច្រើនណាស់យាយទៅហាប់អត់អស់ហេប៉ុន្តែនិយាយតាមត្រង់ហ่าបងប្អូនដល់គ្នានៅតែចង់ទិញដាក់ថែមងយាយទៅគឺស្រឡាញ់ហ่าបងប្អូនដល់គ្នាឲ្យតន្ទឹងរងចាំថាអូចាប់បានផលលឿនលឿនមកដល់ពេលចាំយូរពេកឥឡូវនេះរៀបចាំកន្លែងដាក់ដាំបន្លែម្ដងព្រោះដោយសារដើមឈើនីមួយនីមួយវាត្រូវការពេលវេលាយូរខ្លាំងមែនតើ5-6ខែឬក៏មួយឆ្នាំ2 3 4 5ឆ្នាំអីទៀតអញ្ចឹងឥឡូវនេះដាក់ដាំបន្លែបានគោលគោលធូរធូរហើយកំពុងតែរៀបចំកន្លែងបន្ថែមទៀតដើម្បីដាក់ដាំឲ្យបានច្រើនសម្រាប់វីដេអូក្រោយក្រោយទៀតនឹងថតបង្ហាញជូនបងប្អូនអ្នកគ្នាមើលសំខាន់បងប្អូនអ្នកគ្នាខ្ញុំគៀងវីដេអូម្សិលមិញខ្លាំងមែនតើវីដេអូដែលខ្ញុំផុសម្សិលមិញបងប្អូនអ្នកគ្នាមានបងប្អូនជាច្រើនដែលគាត់ comment ថាអូសត្វពស់ខ្លាចខូចសោយតែដល់ពេលខ្ញុំថតវីដេអូផុសម្សិលមិញខ្ញុំទិញដើមខូចសោយមកមកកណោដើម្បីដាក់ដាំហើយមានបងប្អូនអ្នកគ្នាមួយចំនួនគាត់ comment ថាឃើញពស់នៅលើដើមខូចសោយមកនិយាយទៅគឺវាអត់ខ្លាចទេខូចសោយហ្នឹងខ្ញុំមានការគៀងជាខ្លាំងបងប្អូនមួយចំនួន comment ថាពស់ខ្លាចបងប្អូនមួយចំនួនប្រាប់ថាពស់អត់ខ្លាចទេអូយគៀងសុំគៀងមួយសិន